ទស្សនជនជាទីមេត្រីក្តីត្រឹមរុស្ស៊ីថ្ងៃសៅរ៍សប្តាហ៍នេះអត្រាអ្នកឆ្លងថ្មីនៃជំងឺកូវីដ -19 នៅក្នុងប្រទេសសហបូរីបានធ្លាក់មកនៅត្រឹមតែជាង600នាក់បើធៀបទៅនឹងពនាមថ្ងៃកំឡុងដើមសប្តាហ៍នេះដែលមានជាង1000នាក់ ថ្ងៃនេះថ្ងៃសប្តាហ៍នេះសង្ឃរាជបានប្រកាសពីការរកឃើញករណីឆ្លងកូវីដ -19 ចំនួន618ករណីថ្មីដែលធ្វើឱ្យចំនួនអ្នកឆ្លងសរុបកើនឡើងដល់12693នាក់នេះបាទតាមការរស្រង់កັບផ្សាយជាងពិសារប្រមាន CNA នៅថ្ងៃសុក្រទី24ខែមេសាឆ្នាំ2020 ទួលលេខខាងលើគឺជាការបន្តធ្លាក់ចុះមកវិញបើធៀបទៅនឹងទួលលេខអ្នកឆ្លងថ្មីនៅសង្ハបរីក្នុងរយៈពេល4ថ្ងៃកន្លងទៅនាដើមសប្តាហ៍នេះដែលមានចំនួនច្រានជាង1000នាក់ខណៈការពីថ្ងៃសុក្រសប្តាហ៍នេះមាន7900នាក់យោងតាមក្រសួងសុខាភិបាលសង្ハបរីក្នុងចំណោមករណីថ្មីៗទាំងនោះមាន7ករណីប៉ុណ្ណោះដែលជាពររសង្ハបរីឬអ្នកមានទីលំនៅអចិន្ត្រៃយ៍ដោយករណីដតីទៀតគឺជាពលករកັນបានបំរើការងាររយៈពេលវែងដែលស្ថិតក្នុងកន្លែងស្នាក់នៅសម្រាប់ពលករ បរទេសគោជំរាបថាទីតាំងស្នាក់នៅសម្រាប់ពលរដ្ឋបរទេសសរុប25កន្លែងនៅសិង្ហបុរីត្រូវបានຈັດទុកជាកន្លែងដាក់ឲ្យនៅដាច់ដឡែកនៅចំពោះមុខការកាន់ឡើងនៃចំនួនករណីឆ្លងក្នុងប្រទេសសិង្ហបុរីនាយករដ្ឋមន្ត្រីសិង្ហបុរីលោកលីស៊ិនឡុងកាលពីថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសថាសិង្ហបុរីនឹងបន្តអនុវត្តវិធានការបិទប្រទេសមួយផ្នែករហូតដល់ថ្ងៃទី1ខែមិថុនាដើម្បីទប់ទល់នឹងការឆ្លងរីត្បាតនៃជំងឺកូវីដ -19